បានគេចេញពីឡាវីដេអូខ្ញុំអស់ហើយបងអើយអាប់អញ្ជើញសក់អីដល់នេះណានមកសួស្តីទាំងអស់គ្នាអូយដល់ឆ្នាំមកទីនេះគិតទៅមនុស្សអ្នកជំងឺឆ្នាំតាមខ្លួនចេញមកសួស្តីទាំងអស់គ្នាថ្ងៃនេះគឺមានតែកញ្ចប់ម៉ាស់ឲ្យមើលព្រោះអីប្រអប់ម៉ាស់ហ្នឹងមិញផ្ញើទៅឲ្យគេមកប្រអប់ព្រោះគេចង់តេសសាអោចុះទៅឲ្យគេបាត់សោតែ3ស្លឹកហ្នឹងឯងខ្ញុំកបោកមិនខ្លួនមានតែ3ស្លឹកហ្នឹងគាត់ព្រោះជាធម្មតាម៉ាស់ខ្ញុំរៀនដាក់តាមខ្លួនទេខ្លាចត្រូវក្តៅយើងទុកខ្លោក្នុងឡានតែវាខូចគុណភាពម៉ាស់ហ៎ហើយពីទៀតផលិតផលលាបមុខខ្ញុំមកដល់ហើយហើយម៉ាស់សេបរបស់វាហ្មងស្មែគាត់ចង់បានបាក់មុនធ្វើឲ្យមុខសភ្លឺណាតែយូរវ៉ៃអញ្ចឹងគាត់ដាក់ចិត្តយកមកលូអីចង់ចែកចាយទៅឲ្យទាំងអស់គ្នាស្អាតទាំងអស់គ្នាហ្នឹងហើយឥឡូវហ្នឹងយើងមាន promotion ពេញម៉ាស់មកប្រអប់មិនមែនកញ្ចប់ទេណាមកប្រអប់ហ្នឹងវាមាន10ម៉ាស់នៅក្នុងហ្នឹងវាមាន3ពណ៌វាមាន collagen peel ហើយ snail សម្រាប់អ្នកដែលគាត់មានមុនគាត់មានមុនឧទាហរណ៍ថាគាត់ទៅញិចមុនហើយមុនគាត់រៀងឡើងក្រហមលើពេញមុខអញ្ចឹងណាគាត់អាចបិទបានគាត់បិទហើយ20នាទីក្រោយមកពេលគាត់ដកចេញហើយគាត់ទុកអាជាតិទឹកនៅក្នុងម៉ាស់ហ្នឹងទុកចោលហ្នឹងស្រើបាយជានេះបាយជា10នាទីក្រោយមកទៀតអ្នកទាំងអស់គ្នានឹងឃើញពីប្រសិទ្ធភាពម៉ាស់របស់ខ្ញុំហើយព្រោះខ្ញុំនាំចូលមកពីកូរ៉េនាំផ្ដាច់មុខមកហ្មងហើយទីទៀតនេះខ្ញុំនឹងធ្វើវីដេអូបញ្ជាក់ទាំងអស់គ្នាជាមួយនឹងកណ្ដាស់បញ្ជាក់ដែលប្រែនផ្ដាច់មុខដែលខ្ញុំនាំពីកូរ៉េមកកណ្ដាស់ពីខាងកូរ៉េមកហើយខ្ញុំផុសឲ្យមើលថាអាចយកទៅបកប្រែបានឃើញលោថាខ្ញុំនឹងចេះតែទៅសេអសកូរ៉េចេះតែទៅសេថាផលិតផលនាំចូលមកខ្លួនឯងអញ្ចឹងណាហើយមួយទៀតកណ្ដាស់បញ្ជាក់ពីខាងក្រសួងមកហ្មងគឺឲ្យមើលទៅអស់អត់លាក់ទេចាព្រោះឲ្យផលិតផលនាំចូលមកខ្លួនឯងអញ្ចឹងអត់ចង់គេហៅថាចេះតែប្រម៉ូចេះតែឃោសនាចេះតែផ្សាយប៉ុន្តែបើអ្នកទាំងអស់គ្នាទេសាកជាមួយនឹងម៉ាស់ខ្ញុំអ្នកទាំងអស់គ្នានឹងដឹងនឹងឲ្យដឹងពីគុណភាពនៃម៉ាស់របស់ខ្ញុំI totally my head to me. អេបងអាយយកម៉ាស់តឲ្យហាន់នេះបងអាយប្រើហ៎បងមួយប្រអប់វា25ដុល្លារទិញ2 free ឲ្យមួយប្រអប់អញ្ចឹងវាស្មើនឹង30សន្លឹកហើយមួយទៀតបើសិនជីទិញមួយប្រអប់ខ្ញុំថែមជូន scrap ឲ្យមួយកប៉ុងបងបងជួយ check មើលអាកប៉ុងខ្មៅយើងភូមិម៉ាហ្នឹងមាន scrap មួយកប៉ុងហ្នឹងប៉ុងពណ៌សកប៉ុងពណ៌សកប៉ុងហ្នឹងឯងកប៉ុងនេះឃើញកប៉ុងពណ៌សគេដាក់ scrap cafeនឹងហើយ free scrap cafe ឲ្យ hi លោកលាក់លីណាចុំ idol ឈើមើលទៀតមិនឥឡូវនេះហេះយកម៉ាស់ទៅឲ្យប្រពន្ធប្រើហេះតែសាក់សើគ្នាឯង free ហ៎គេកាត់លុយពេញហើយបើគ្នាឯងដូចប្រពន្ធមេប្រពន្ធអីនោះ free ហ្មងឲ្យតែមេមានប្រពន្ធ free ឲ្យសងសាមេអីក៏ free ឲ្យដែរចុំហើយមកតាមផលិតផលខ្ញុំនឹងគុណភាពអត់ល្អមែនបានដាក់យកឲ្យប្រពន្ធធ្វើនឹងឯងម៉ាស់គឺមានរូបនៅលើប្រអប់ហ្មងប៉ុន្តែគឺថ្ងៃហ្នឹងគឺអត់មានជាប់តាមខ្លួននិយាយស្មោះត្រង់ហ្មងអូនេះស្កាកាហ្វេថ្ងៃហ្នឹងគឺអត់មានជាប់តាមខ្លួនពួកអីដាក់មកប្រអប់ថាត្រៀមទុកឡាយអ្នកទាំងអស់គ្នាមើលប៉ុន្តែត្រូវយកទៅឲ្យគេតេសសាកសិនណោះគេចង់សាកអញ្ចឹងសុខចិត្តយកឲ្យគេសិននៅ
អញ្ចឹងសម្រាប់អ្នកគាត់ចង់ទិញពីប្រអប់គឺ free ជូនឲ្យមួយប្រអប់តែបើសិនជាគាត់ទិញមកប្រអប់$25ដូចគ្នាខ្ញុំ free scrap ឲ្យមួយកំប៉ុងប្រើបាន3ដងសម្រាប់នៅស្រីយើងប្រើបានដែរអូហូយអត់ធានឲ្យប្រពន្ធស្អាតខ្លាច់តាមស្រឡាញ់ប្រពន្ធអត់អីទេបើចាំមើលខ្ញុំយកផលិតផលលាបមុខម៉ាស់បិទមុខលេលាបខ្លួនអាស្ក្រាបខ្លួនអីរបស់ខ្ញុំមកចប់នឹងយកទៅឲ្យប្រពន្ធម្ងៃប្រើឲ្យប្រពន្ធម្ងៃស្អាតនឹងអញ្ចឹងសម្រាប់អ្នកដែលចង់ទិញអីអាចតាក់តងមកបានណាឆ្លៀតពេលពីការថតមកហើយនេះមកអង្គុយឡាយវីដេអូលក់ផលិតផលនឹងហើយឃើញរូបខ្ញុំហ្មងរូបខ្ញុំនៅលើម៉ាស់ហ្នឹងអញ្ចឹងបើសិនជាចង់តាក់តងទិញអីខ្ញុំអាចទៅក្រុមនេះសាហើយខ្ញុំមាន feedback របស់អតិជនប៉ុន្តែខ្ញុំតាមបានផុសហេព្រោះឯងមិនទំលួលចេញពីថតពីកន្លែងមួយចូលកន្លែងមួយអឺគេថាម៉ាស់ភៀននេះបិទហើយពីរដងហ្នឹងឃើញមុខផ្លែកម្រិតណាគឺគាត់បានផ្សេងមកប្រាប់ខ្ញុំថាផ្លែកនេះបងអើយហើយក្លិននេះក៏ក្អូបអ្នកដែលនៅចិត្តហ្នឹងក៏ប្រាប់ថាឃើញមុខផ្លែកភ្លឺថ្លាច្រើនហ្នឹងហើយផលិតផលមកពីកូរ៉េសុទ្ធហ្មងតនីថាមិនយកមកពីប្រទេសផ្សេងហើយប្រាប់ថាប្រទេសកូរ៉េអ្នកនរគ្នាផលិតផលប្រទេសកូរ៉េគឺផលិតផលដែលល្អអត់នៅផ្ទះទេនៅផ្ទះថតនៅផ្ទះប៉ុន្តែនៅផ្ទះកន្លែងថតទៅផៃហូហ្នឹងហើយផៃហូបាននិយាយវាសាច់កំរឬពេកខ្ញុំមិនតន់ស្ញាលុយខ្លៃនេះឲ្យផងនេះអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់ទិញអីអាចតាក់ទងបានណាឬមកកផេករបស់ខ្ញុំ DPS Nature by Salad Thailand ឬមកកលេខទូរស័ព្ទ093អស្អីម៉ានេះនេះ515681មួយប្រអប់វា$25មាន10ម៉ាស់នៅខាងក្នុងហ្នឹងប្រើបានមួយខែ4អាទិត្យបើ3អាទិត្យហើយសម្រាប់អ្នកដែលគាត់មានមុខមុនអីតិចតិចហ្នឹងគាត់បិទទៅគឺចាប់ដើមឃើញមុនគាត់រៀបហ្មងនិយាយមែនតើណាអត់ប្រម៉ូសិនអីអត់ស្អីគេចេះតែលុះហើយចេះតែប្រាប់អ្នកទាំងអស់គ្នាណាអត់ទេអាចយកទៅបិទសាក់មកប្រអប់បានអាចទិញមកប្រអប់ free scrap ឲ្យយកទៅតេសសាក់លោមើលថាផលិតផលរបស់ខ្ញុំមិនម៉ាស់របស់ខ្ញុំមិនមិនចេះតែលុះអីមិនចេះតែថាផ្សាយនេះផលិតផលដែលខ្ញុំនាំចូលមកប្រដាក់មុខហ្មងហ្នឹងហើយសំខាន់តែអង្គុយឡាយគឺស្ទីលខ្លាំងហ្មងអញ្ចឹងអាចឆាតមក account ខ្ញុំក៏បានឆាតទៅផេកហ្មងស្រួលជាងមានអ្នកចាំតបឲ្យស្រួលខ្ញុំអ្នកតបហ្នឹង DPS Nature by Salad Thailand មួយប្រអប់ហ្នឹង$25ទិញមួយប្រអប់ free scrap ហើយទិញពីរប្រអប់ថែមជូនមួយប្រអប់ហើយ free ដឹកជូនទៀតហើយខ្ញុំនិយាយនៅក្នុងវីដេអូថា free ដឹកជូនតែក្នុងនិងក្រៅច្រឡំនិយាយក្នុងអំពេចហ្នឹងតាមខេតអញ្ចឹងហ្នឹងហើយ free ឡើងឲ្យលៀនលុតអស់ហើយចឹងសម្រាប់ដែលចង់ទិញសាក់ជាមួយនឹងផលិតផលរបស់ខ្ញុំអាចទិញសាក់បានណាបើសិនជាទិញសាក់មកប្រអប់សាក់មើលមកប្រអប់សិននៅអូខេបើមកប្រអប់ព្រលល្អហើយចាំកំងទិញទៀតក៏បានដែរព្រោះ promotion 2ខែ1ហ្នឹងខ្ញុំធ្វើរហូតដល់អាចនឹងដល់ដាច់ខែហើយមិនចេះតែប្រម៉ូទេណាឲ្យតែសាក់តែសាក់មើលថាបិទ2ថ្ងៃ3ថ្ងៃអីហើយចង់នឹងថាវាមិនគុណភាពវាមិនតែបើសិនជាអត់ល្អហ្នឹងចាំពេលខ្ញុំចូល line មកប្រាប់មកថាផលិតផលអត់ល្អឯងនឹងហើយហើយបើសិនជាផលិតផលល្អហើយជួយខមមិនប្រាប់ផងថាផលិតផលនឹងល្អឲ្យអ្នកដែលគាត់អត់បានប្រើនឹងឲ្យគាត់បានតេសសាក់ណានិយាយមែនតើនេះបាទណាត្រូវដឹកឲ្យគេទៀតនេះដឹកទៅខេតផ្ញើទៅខេតតោមាន10ស្លឹកមិនមានតែ3ស្លឹកហ្នឹងណាប៉ុន្តែវាមាន3ពណ៌ដោយសារអីប្រអប់អត់បានយកមកគឺពិតជាល្អខ្លាំងមែនទែនមកដាក់យកប្រអប់មកតាមខ្លួននេះ
ចឹងបើចង់ទិញទិញឲ្យហើយណាតន់2ខែ1ហើយបើសិនជាចង់ទិញ2 free scrap 2ក៏បានដែរអត់អីទេអ្នក scrap ឯង scrap cafe លើពងតេះលេលៀបខ្លួនតេះលេលៀបខ្លួនបានឯងអឺ line អីអូនបងលវលគាត់លវលលវលលេងខ្លួនបង line នេះនេះបង line នេះប្រែកហូនឯងនៅឆ្ងាយគាត់នៅណោះចង់ស្អាតទៅបិទម៉ាស់ឲ្យស្អាតទៅទៀតខ្ញុំមានមកឈុតឲ្យហ្មងមានលៀបខ្លួនមានសំខាន់ណាស់អង្គុយ line line steel ខ្លាំងមកគូឡៃឡើងអត់ចេះខ្វល់ហ្មងមកអឺតិចទៀតអើយមានលក់ឡេអត់បងឡេអត់ទាន់មកដល់ទេស្រាប់នឹងទិញ7រៀលអូនអឺម៉ៃនឹងមួយប្រអប់មាន10ម៉ាស់មាន3000នៅក្នុងនឹងមួយប្រអប់$25ហើយហ្វ្រី scrap ឲ្យមួយតែបើទិញ2ប្រអប់ហ្វ្រីឲ្យមកប្រអប់ហ្វ្រីដឹកជូនណាឥឡូវនឹងមាន promotion 2ថែម1មួយហ្វ្រី scrap ហើយហ្វ្រីដឹកជូនលើ promotion ពិសេសទីកន្លែងមានទេណាអឺ scrap ខ្លួនអូនខ្លួនខ្លួនមែនមុខឯងអូនមែនមុខឯងខ្លួនទីទៀតផលិតផលលៀមមុខបងមកដល់ហើយមកតាទៀតអូន10ថ្ងៃទៀតគ្រាន់តែម៉ាស់នេះចង់ប្រហែលខែហើយ scrap ហ្នឹងអឺផលិតផលឈុតលៀបមុខហ្នឹងក៏វាយូរទៀតបងចាំនឹងចង់នឹងនេះនេះចឹងឥឡូវមានតែម៉ាស់ឯងសាក់ម៉ាស់សិនកន្លែងដាំសក់ឲ្យអូននេះដោះមកណាខ្ញុំស្មានតែចង់ទិញឯងអាចឆាប់មកណាឬមួយក៏រហោផេកផលិតផលរបស់ខ្ញុំក៏បានដែរខ្ញុំដាក់នៅលើនឹងឲ្យហីអឺមកប្រអប់ហ្នឹង$25មាន10ម៉ាស់នៅក្នុងហ្នឹងប្រើបាន4អាទិត្យក៏បានប្រើបាន2អាទិត្យក៏បានដែរបើសិនជា2អាទិត្យជាងបើសិនជាអ្នកទាំងអស់គ្នាបិទញឹកយើងអាចបិទមួយអាទិត្យទៅ4ដងមួយអាទិត្យ4ដងបានតែលើសហ្នឹងអត់ទេណាកុំបិទច្រើនពេកវាអត់មានឃើញប្រសិទ្ធភាពទេពីកំណត់វាមកតែប៉ុណ្្នឹងឯងអញ្ចឹងអាចតាក់តងមកបានចង់ទិញលទ្ធផលអីតំមានហ្វ្រីដឹកជូនណាមានភាស្នេហ៍ជាមួយនឹងខូឡាជែនសម្រាប់អ្នកដែលគាត់មានមុខខ្មៅគាត់អាចប្រើជាមួយនឹងភាបានគឺធានាថាបិទតា2 3ហ្នឹងគឺដឹងតាមុខភ្លឺថ្លាខ្លាំងហ្មងហើយបើសិនជាគាត់ចង់បានឆៃឆៃឆៃដែរណាអឺមកប្រអប់នឹង25ដុល្លារ free scrap ហើយបើទិញ2ប្រអប់50ដុល្លារ free មកប្រអប់ហើយ free ដឹកជូនថ្ងៃនេះថតតែគេថតនៅខាងក្នុងឥឡូវនេះគេកំពុងទៅរៀបចំអញ្ចឹងគេឲ្យតេណេមកផ្លែតអញ្ចឹងមកអង្គុយ live ទាំងអស់គ្នាស្ដាប់អញ្ចឹងណាហើយអឺខ្ញុំប្រាប់ពីអត្ថប្រយោជន៍វាបន្តិចសម្រាប់ snare នេះគឺភ្លឺតែវាអត់ភ្លឺខ្លាំងដូចភីទេនឹងឲ្យភ្លឺមកល្មមឲ្យជួយស្បែកពន់ស្បែកមានសំណើមហើយសម្រាប់អ្នកដែលគាត់មានមុនក៏ដូចជាមុខគាត់អត់មានសំណើមរាងជ្រីជ្រួញឆាប់ឡើងឲ្យយល់អញ្ចឹងគាត់ប្រើជាមួយនឹង collagen ហើយឧទាហរណ៍ថាគាត់មិនចំញឹកមុនហើយ
ឥឡូវខ្ញុំឲ្យញីមុនហើយរៀងកំហងកំហងមុខហ្នឹងបិទបិទប្រហែលជា15នាទីខ្លះសេងទូទឹកកកឲ្យបិទណាអ្នកទាំងអស់គ្នានឹងឃើញពីប្រសិទ្ធភាពអត់និយាយលីសោយគេណាអើយហ្នឹងហើយអឺស្អែកហ្នឹងខ្ញុំឆ្លៀតពេលទៅណែ2ម៉ោងខ្ញុំនឹងខលទៅតំណាងចាយចាយដែលគាត់តាក់តងមកគ្រប់ខេតហ្នឹងមានដូចជាបាត់ដំបងកំពង់ស្ពឺកំពង់ធំអឺសៀមរាបឥឡូវហ្នឹងសៀមរាបហ្នឹងគឺមានហើយសៀមរាបហ្នឹងគឺមានតែបើចង់តែចង់យកទៅលក់បន្តក៏បានដែរឬមួយក៏អ្នកដែលគាត់ចង់បានទៅដាក់លើហាងគាត់ណាហាងអឺដូចជាហាងម៉ាសាមកគាត់ក៏បានដែរគាត់ម៉ាសាមួយភ្ញៀវហើយយើងត្រូវបិទម៉ាស់អាចទិញយកទៅដាក់ក៏បានដែរខ្ញុំគិតតម្លៃធូរឲ្យហើយយកទៅលក់នៅហ្នឹងក៏បានដែរសម្រាប់យកច្រើនប្រអប់ទៅខ្ញុំគិតធូរឲ្យអូយមនុស្សប្រហែលក៏ប្រើបានដែរទាំង scrap ទាំងម៉ាស់គឺប្រើបានដូចគ្នាគឺអត់មានគិតភេទស្រីប្រុសទេផលិតផលលាបមុខខ្ញុំមកដល់ហ្នឹងក៏ទាំងស្រីទាំងប្រុសប្រើបានដូចគ្នាដែរហើយគឺខ្ញុំបានតេសសាកជាមួយនឹងផលិតផលលាបខ្ញុំហើយបាទខ្ញុំហ៊ានយកមកប្រើប្រាប់អ្នកទាំងអស់គ្នានឹងឲ្យដាំគឺវាដោះមកជីវិតហ្មងសក់ក្បាលហ្នឹងហ៎ព្រួយដាំទៅវាដោះវែងរហូតដល់ពេលដល់វាត្រូវជ្រុះហើយដល់ពេលត្រូវដោះវាដោះវិញទៀតហើយនឹងឲ្យអញ្ចឹងនេះគឺជា brand DPS ដែលខ្ញុំនាំចូលមកប្រដាក់មុខហ្មងឥឡូវនេះគឺខ្ញុំនឹងទៅថតនៅ studio បង្ហាញពីម៉ាស់ទាំងអស់ឲ្យអ្នកទាំងអស់គ្នាមើលហ្មងថានៅខាងក្នុងហ្នឹងមិនខ្មិចកញ្ចក់វាមិនខ្មិចអីមិនខ្មិចនឹងរៀបចំឲ្យអ្នកទាំងអស់គ្នាមើលទាំងអស់ហ្មងតែលើអត់ទាន់បានទៅព្រោះអីអត់ទាន់ត្នេអញ្ចឹងណាអូខេណែគឺចង់កំងអីក៏អាចកំងទិញបានណាហើយបើស្អីយកឧទោយក5ប្រអប់យកនឹងមាន discount ឲ្យចោះឲ្យតាមនឹងអូឃើញហើយរួចយូលៀងខ្ញុំឃើញតែប៉ុន្តែអត់ទាន់បានតបនេះនឹងថ្ងៃនេះខ្ញុំសុំតោះថ្ងៃនេះខ្ញុំបាក់ឡាននឹងចង់ឈួតទៅនេះចេញពីថតពីកន្លែងមួយទៅកន្លែងមួយពីម្ដងផ្លូវខ្លួនអូសៃមកដល់ស្អីគេផៃហោនេះមកដល់ផៃហោនឹងហើយជាប្រភេទម៉ាស់បិទមុខម៉ាស់បិទមុខរបស់ខ្ញុំហ្នឹងផលិតផលរបស់ខ្ញុំនៅក្នុងជុំប្រដាក់មុខហ្នឹងហើយនៅលើប្រអប់វាគឺមានរូបខ្ញុំទៅនឹងហ្មងហើយសម្រាប់ដែលគាត់យកទៅបោះដុំឬមួយមិនថាគាត់បោះដុំឬមួយក៏គាត់លក់តាម Facebook អញ្ចឹងពេលគាត់យកទៅខ្ញុំលក់ discount ឲ្យហើយខ្ញុំជួយផុសប្រម៉ូទឲ្យទៀតផលិតផលម៉ាស់បិទមុខទិញម៉ាស់មួយប្រអប់ prescribe ទី2ថែម2ហ្នឹងហើយអូយហត់ណាស់ជុំនិយាយហេនិយាយឡើងហត់ទេនេះសុំនិយាយជុំអីហ៎បានតែខ្ញុំជុំនិយាយហ៎អឺមានកាអីឆាតទៅពេកគេចង់ដឹងថាអូថែមអីខ្លះអីខ្លះតម្លៃ$25អូនចង់ទិញឯតអ្នកតំណងមក account បងក៏បានផេកបង DPS Nature by Salat Sri Lanka ក៏បានដែរទៀតផលិតផលលាបមុខចិត្តមកដល់ហើយអូខេបងប្អូនបាយបាយណាអរគុណណាហត់ណាស់ជុំឡាយហើយ